ជំរាបសួរពុកម៉ែបងប្អូនតោះយើងចូលធ្វើម្ហូបជាមួយគ្នាចានេះគឺជាស្ងោរននូងជាមួយត្រីចៀននេះគឺជាសម្លមួយប្រភេទដែលបងប្អូនជាទូទៅមិនចាំបាច់យកមកដាក់ដូចជាមានជាយឬក៏រមៀតឬក៏ស្លឹកគ្រៃអីទេគេហៅថាជាសម្លស្ងោរត្រីជាមួយនឹងបន្លែបៃតងបងប្អូនឃើញទេនេះនេះគឺជាបន្លែដូចបន្លែដែលបងប្អូនបង់ជាមួយនឹងសម្លប្រហើរផងដែរចានេះខ្ញុំមានអឺផ្សិតចានេះគឺជាផ្សិតចាផ្សិតរបស់អឺគៀមផ្សិតគៀមអូមិនដឹងផ្សិតគៀមមិនដឹងផ្សិតអីដែលយើងភាគច្រើនគឺយើងអឺធ្វើក្រៀមក្រៀមអញ្ចឹងណាចាឥឡូវគឺនាងខ្ញុំមានបន្លែបន្ថែមតែមិនទាន់ចាក់ចូលគ្នាផ្លេចថតវីដេអូចែកជូនបងប្អូនមើលចាដូច្នេះហើយទៅប្រែមកថតវីដេអូជូនបងប្អូនចាអញ្ចឹងអានេះយើងទីទីទៅយើងត្រូវជៀនត្រីទុកជាមុនដើម្បីឲ្យក្លិនឈ្ងុយសប់ជាមួយនឹងក្លិននេះក្លិនទំលីងអឺបន្ថយភ្លើងតិចវីដាធ្វើអីអ៊ីអ៊ីខ្លាចជឿចាំមុខទៅខូចសម្រស់ឥឡូវនេះយើងចៀនបានរងក្រៀមបន្តិចហើយបងប្អូនអាចចាក់ទឹកចូលបងប្អូនតែនេះខ្ញុំទុកឲ្យក្រៀមបន្តិចដើម្បីឲ្យឈ្ងុយកាលណាស្ទើរក្រៀមវាអត់សូវឈ្ងុយទេចាប៉ុន្តែបងប្អូនចៀននៅពេលដាក់ត្រីចូលបងប្អូនត្រូវបន្ថយភ្លើងផងប្រយ័ត្នខ្លោចអស់ឥឡូវនេះដល់អឺពាក់ត្រីនឹងឆ្អិនបានល្មមហើយបងប្អូនចាក់ទឹកចូលមកបងប្អូនចាក់ទៅគឺក្លិនកាន់តែឈ្ងុយចាក់ចូលឲ្យបានលើសត្រីតិចមកចា OK ទៀតទៀតដាក់ឲ្យលេចត្រីឲ្យលើសត្រីឲ្យលើសចាឲ្យលើសថែមតិចទៀតមកចាចាអ្នកនាងក្មួយអ្នកនាងក្មួយ OK ចាអញ្ចឹងតិចទៀតតិចទៀតតិចទៀតបន្លែច្រើនបន្លែច្រើន OK អានេះឲ្យលេចផ្លឹបតែហ្មងបន្ទាប់ពីនឹងហើយយើងបើកភ្លើងឲ្យខ្លាំងវិញទៅចាដើម្បីឲ្យសាច់របស់យើងឆាប់ឆ្អិនល្អចាឥឡូវនេះយើងបើកពេញដើម្បីចាំឲ្យពុះចាពេលពុះហើយនាងខ្ញុំនឹងបងបន្លែឥឡូវនេះគឺជាដំបូងយើងត្រូវដាក់ដុំស៊ុបខ្នុរមួយដុំចាដើម្បីបន្ថែមរសជាតិឥឡូវនៅក្នុងរយៈពេលរងចាំឲ្យទឹកពុះចាដាក់ដុំស៊ុបខ្នុរចាជាដុំស៊ុបមាន់ចាមួយដុំបងប្អូនកុំប្រើស៊ុបឆ្អឹងជំនីជ្រូកដោយសារវាមានក្លិនជាមួយនឹងម្រេចណាអញ្ចឹងដាក់ទៅឈូលអត់ឆ្ងាញ់ទេចាឥឡូវយើងរងចាំបន្តិចចាឲ្យពុះបានល្អឥឡូវយើងដាក់ទឹកត្រីចូលចំនួនកន្លះវេចាទឹកត្រីខ្មែរយើងបងប្អូនប្រើម៉ាក់អីក៏បានក៏ភ្លៀងក៏បានក៏ភ្លុកក៏បានបងប្អូនប្រើយឺហឺក៏បានដែររសជាតិគឺមានរសជាតិផ្អែមប្រៃស្រេចតែម្ដងមិញគឺនាងខ្ញុំដាក់ដុំខ្នុរស៊ុបខ្នុរបងប្អូនដាក់រសជាតិជាមួយសាច់មាន់ណាបងប្អូនបើដាក់ជាមួយនឹងឆ្អឹងអានឹងអត់សូវត្រូវដោយសារយើងស្ងោរនេះគឺរសជាតិស្ងោរបែបត្រីចានេះខ្ញុំមិញប្រើត្រីចាបចាត្រីចាបគឺមានបរិមាណមួយនឹងគឺស្មើនឹង7ខាំធំចំណាប់ដែរហ្នឹងបងប្អូនចាហើយនេះខ្ញុំប្រើទឹកមะខ្ទះហ្នឹងគឺយើងបរិមាណថាអាច2លីត្រព្រោះខ្ញុំប្រើជាមួយនឹងកធុនហើយយើងមានបន្លែគ្រប់មុខបន្លែពណ៌បៃតងបងប្អូនដាក់បន្លែពណ៌បៃតងចាអត់ប្រើជាមួយនឹងល្ពៅឬក៏បន្លែការ៉ុតអីទេយើងត្រូវការតែបន្លែពណ៌បៃតងមួយមុខគត់ចាំមុននឹងដាក់បន្លែយើងភ្លក់រសជាតិឲ្យហើយសិនឲ្យដឹងថារសជាតិរបស់យើងដាក់ស្ងោរមិនហ្នឹងរសជាតិបែបណាត្រីយើងក៏អត់ត្រូវការទុកយូរណាបងប្អូនបែកសាច់ត្រីខ្ទេចវល់ហើយយោយឆ្ងាញ់ចាប៉ុន្តែដល់ពេលយើងដាក់បន្លែចូលវាអាចនឹងស្ទើហើយអញ្ចឹងឲ្យកូនត្រេនដាក់ថែមអំបិលបន្តិចអំបិលមកស្លឹកព្រាមណាអត់ថែមស្ករទេបងប្អូនដោយសារតែមានរសជាតិឆ្ងាញ់ស្រេចព្រោះយើងប្រើជាមួយដុំស៊ុបខ្នុរចាដាក់អំបិលចូលផ្លឹបចាហើយរងចាំឲ្យទឹកបានមកពុះប្រហែលជាមួយនាទីអីទៀតចាំហើយចាំដាក់ហើយភ្លើងកំបើកខ្លាំងពេកខ្លាចវាបែកសាច់ត្រីបន្ថយភ្លើងតិចអូនត្រីយើងកាត់រៀងដុំធំធំដែរទោះជាភ្លើងវាមិនសូវជាតូចក៏ប៉ុន្តែវាអត់ធ្វើឲ្យសាច់ត្រីនឹងខ្ចាយទេតោះយើងរងចាំ5នាទីអះ1នាទី1នាទីចាឆ្លៀតពេលនៅក្នុងការដាក់ចាំសម្លចានាងខ្ញុំក៏មានមុខម្ហូបមួយមុខទៀតដែរដែលជាការកម្មង់របស់ព្រះស្វាមីគឺជាសម្លអះច្រឡំគឺជាសាច់គោចាសាច់គោប្រឡាក់គ្រឿងសាច់គោប្រឡាក់គ្រឿងហ្នឹងបុគ្គលិកថ្ងៃមុនហ្នឹងគាត់នាំរឿងណា ទៅផ្ទះហើយទៅម្ដាយគាត់នឹងប្រឡាក់មកឆ្ងាញ់បងប្អូនហើយមានរឿងបដ ாய் ទៅលើកនេះឲ្យយកមកច្រើនជាងមុនមុនយកមកកន្លះគីឡូ1គីឡូអីទេលើកនេះធ្វើបាមនាំមានរឿងពេកលើឲ្យធ្វើ2គីឡូបដ ாய் សងសឹកឥឡូវចិត្តឆ្អិនអីអើយរសជាតិឆ្ងាញ់អេមចាឥឡូវយើងដល់ពេលនេះអឺពុះចិត្តល្អហើយចាចាំមួយភ្លែទៀតនៅក្នុងកំឡុងពេលរងចាំនេះចារឿងអីក៏ដោយបងប្អូនកុំឲ្យខាតពេលអត់ប្រយោជន៍យើងត្រូវតែចេះលៃលោពេលវេលាចាំបដើហាន់បន្លែបដើដើម្បីឲ្យឆាប់បានញ៉ាំឥឡូវបុគ្គលិកពងហាន់ហើយបុគ្គលិកខ្ញុំនេះគឺថ្ងៃក្រោយនឹងក្លាយទៅជាចុងភៅរបស់ហាងបូយ៉ាដា ចុងភៅដៃថៃ ចុងភៅដៃតុកហាន់ឆិតឆិតអញ្ចឹងអឺវាអត់សូវធ្វើឲ្យរសជាតិវាសាបមកឲ្យកបិតអៀនទៀតនោះកបិតមួយទៀតហាន់ហ្នឹងហើយអឺមិញហ្នឹងគឺអត់បានចិត្តសបកទេគឺឈូសដោយសារអឺខ្ចីពេកខ្ចីល្អបងប្អូនមើលនេះអត់មានគ្រាប់ទេអត់ទាន់មានគ្រាប់ទេអញ្ចឹងពេលស្លទៅគឺអត់ភ័យថាចេញទឹកល្បិតអីទេអូយប៊ីប៊ីស៊ីដៃនិយាយទៅគឺចុងភៅនេះមិនមែនត្រឹមតែជាចុងភៅចិត្តបន្លែល្អទេចិត្តដៃក៏ល្អដែរចាឈាមរៀងរាល់ពេលតែម្ដងគឺបងទិញបងបិទតបៅហ្នឹងគឺទុកម្ដងមកប្រអប់មិនមែនដោយសារតែអីទេបងប្អូនហើយដោយសារតែខ្លួនឯងមុតដៃខ្លួនឯងចឹងគ្មានវិធីព្យាបាលទេអារឿងហ្នឹងហ៎ចឹងទៅក៏ទិញការពារខ្លួនទៅបានល្អពេលនេះគឺសម្លរបស់យើងពុះហើយ1នាទីហើយអញ្ចឹងការសន្យា1នាទីត្រូវបានដល់គោលដៅដែរអញ្ចឹងយើងនឹងបង់បន្លែរបស់យើងដែលយើងហាន់ហើយនេះដាក់ចូលព្រួតែម្ដងចាOK អស់តាហើយ យ៉ា OK អញ្ចឹងនេះជាដំបងគឺយើងចាក់បន្លែដែលបន្លែយើងហៅថាបន្លែរឹងណាបន្លែដែលមានជាតិរឹងហ្នឹងគឺយើងចាក់ចូលទាំងអស់ផ្សិតហ្នឹងវាអត់រឹងទេបងប្អូនប៉ុន្តែចាក់យូរទៅពេលដែលឆ្អិនល្អគឺជាតិអន្ថិលអន្ថិលមកឆ្ងាញ់ណាម៉ែអាឆ្ងាញ់ណាបើនិយាយចំទៅជេរតាម៉ែគេទេបងប្អូនឲ្យសំទោសផងខ្ញុំឆ្ងាញ់ពេកបើដឹងថាបញ្ជាក់ន័យថាឆ្ងាញ់បែបណាអញ្ចឹងមានតែពាក្យហ្នឹងទេវាស្ដាប់ទៅគឺឆ្លើយបន្តិចក៏ប៉ុន្តែគឺបញ្ជាក់ន័យមកច្បាស់ច្បាស់ហ្មងថាឆ្ងាញ់OK ឥឡូវយើងដល់ពេលយើងចាត់ចែងហើយតោះបងប្អូនទៅបងសម្លជាមួយខ្ញុំតោះរីដាចាត់ចែងតោះ OK ជឿដៃដួសក៏បានដែរកុំឲ្យជើងខ្ទាតដាក់ឲ្យទៀបបន្តិច OK ហើយអត់ដល់យើងជើងដួសចោលទេ យកជើងដួសខ្លាចឲ្យវាជាប់ដីជាប់អីចូលជើងអញ្ចឹងណា ចា ហឹមណាមួយទៀតខ្លាចអ្នកហូបមកអ្នកដាក់នឹងខ្ពើមអត់ហ៊ានហូបខ្លួនឯងដែរហឹមសម្លមកមុខនេះពុះតែមួយពុះទៀតគឺឆ្អិនឆ្ងាញ់ហ្មងចាបងប្អូនណាដែលចូលចិត្តបន្លែគ្រប់មុខបែបនេះសម្លមកមុខនេះគឺត្រូវចិត្តខ្លាំងណាស់និយាយចំទៅបាយបានហើយបងប្អូនអាចហូបមិនចាំបាច់ហូបមួយបាយក៏បានដែរហើយសម្លប្រភេទនេះដូចនាងខ្ញុំធ្វើជូនឲ្យមើលកាលពីមុនគឺមានវិធីធ្វើមួយមុខទៀតដោយសារបងប្អូនមានត្រីប្រឡាក់ត្រីដែលយើងប្រឡាក់គ្រឿងហើយយើងមិនចាំបាច់ប្រើចំណាយពេលទៅធ្វើដូចជាកាត់ត្រីថ្មីអីទេបងប្អូនយកមកចៀនចាចៀនហើយពេលដែលចៀនឆ្អិនហើយបងប្អូនអាចលីងជាមួយខ្ទឹមបន្តិចបន្ទាប់មកទៀតបងប្អូនចាក់ទឹកចូលហើយពេលពុះហើយបងប្អូនញែកយកសាច់ចេញទៅអឺដើម្បីយកឆ្អឹងដកចេញកុំដាក់ចូលក្នុងសម្លហើយពេលឆ្អិនគ្រឿងក្រៅដាក់ចូលដូចគ្នាស្តៀងគ្នាអញ្ចឹងបងប្អូនចាហើយប្រើតែបន្លែបៃតងទេហើយបងប្អូនតែមួយទឹកទឹកដោះគោស្រស់ចូលបន្តិចមកឆ្ងាញ់តែចំណែកសម្លនេះមិនបាច់ប្រើទឹកដោះគោស្រស់ទេបងប្អូនតែពុះទៅបងប្អូនដួសទៅភាសាទៅហើយនឹងបង់ជាមួយនឹងស្លឹកស្លឹកខ្ទឹមចាឥឡូវយើងចាំបន្តិចដើម្បីឲ្យពុះចាឥឡូវគុយគុយគុយហើយ ពុះចិត្តបានសម្រេច ប៉ុន្តែមុននឹងពុះបានសម្រេចហ្នឹងបងប្អូនក៏ត្រូវភ្លក់ត្រូវភ្លក់នៅពេលដែលពុះផងដើម្បីពេលដួសយកទៅញ៉ាំហ្នឹងគឺវាអត់សាបរសជាតិអាចគ្រប់គ្រងបានចាដើម្បីឲ្យរសជាតិនៅឆ្ងាញ់កុំឲ្យសាបព្រោះតើដាក់បន្លែចូលចាជាទូទៅដាក់បន្លែចូលគឺសាបហើយនឹងជុំភ្លក់មួយមើលអូឆ្ងាញ់ហ្មងឆ្ងាញ់ឆ្ងាញ់ហើយឈ្ងុយខ្ទឹមលីងដែលយើងបានបង់មុនហ្នឹងណាចាខ្ទឹមលីងនោះឈ្ងុយវាចូលលក្ខណៈមួយគេហៅថាខ្មៅក៏ប៉ុន្តែអត់ខ្លោចចាវាគ្រាន់តែខ្មៅតែវាអត់ខ្លោចខ្ញុំដួសទឹកយកមកស្រោចលើបន្លែបន្តិចដើម្បីកុំឲ្យវាអត់លិចបន្លែវាអត់បានស្លោកល្អហើយក៏មានអារម្មណ៍ថាវានៅឆៅខ្លាំងបន្លែសម្រាប់ដូចននងបងប្អូនមិនបាច់ឲ្យឆ្អិនទេប៉ុន្តែបើសិនជាបន្លែដូចជាឃ្លោកដូចជាអីហ្នឹងបងប្អូនចាំឲ្យឆ្អិនបន្តិចទោះតែឆ្អិនទៅញ៉ាំទៅអត់រឹងណាបងប្អូនចាហើយឥឡូវនេះចាបើបងប្អូនមានគម្របបងប្អូនក្របបន្តិចក៏បានដែរតែបើអត់ទេបងប្អូនចំហចោលអញ្ចឹងក៏បានដែរអត់គ្រាន់តែវាក្របពុះបន្តិចអញ្ចឹងណាឥឡូវសាច់គោរបស់យើងប៉ានេះបានណាកុំឲ្យឆ្អិនពេកឆ្អិនប៉ានេះគេហៅថាប៉ាណា medium rare ឬក៏ medium ឬក៏ well done នេះមិនទេនេះឃើញតែអញ្ចឹងឯងខាងក្នុងក្រហមឯងអញ្ចឹងបងប្អូនគិតថាអាច70%ណាចានាងខ្ញុំគិតថាប៉ុណ្ណឹងដែរណាឥឡូវយើងមានត្រីមួយមុខយើងមានសាច់មួយមុខចានៅពេលដែលយើងបរិភោគទៅអត់ភ័យឡើងអាស៊ីតពេកទេOK បងប្អូនឥឡូវយើងបន្តសឡយើងទៀតឥឡូវនេះស្ទើរសជាតិស្ករចាសុំតាន់តិចទេដាក់ចុះក្រោមចុះក្រោមតិចទៀតតិចជ្រុលតិចពេកខ្លាចខ្លាចចិត្តសឡទៀតខ្លាចថាអត់ឆ្ងាញ់ខ្លាចអ្នកហូបស្ដីឲ្យថាស្លអត់ឆ្ងាញ់จะលឲ្យហូបដែរ ឆ្ងាញ់ណាស់បងប្អូនអើយឥឡូវនេះយើងកុំទុកឲ្យននងនឹងវាឆ្អិនពេកចាអញ្ចឹងយើងក៏បិទភ្លើងទៅត្រឹមប៉ុណ្ណឹងប៉ុណ្ណឹងឆ្ងាញ់ណាមានអារម្មណ៍ថាឈ្ងុយហើយមានរសជាតិចាឥឡូវយើងហាន់ស្លឹកខ្ទឹមដាក់រោយពីលើហើយក៏ចប់ផងដែរផ្លឹបបិទភ្លើងហើយ នឹងទៅទៅ10នឹងមួយឯងពូនរ៉ា ដល់ទៅទៅអត់អស់ នៅ នៅហ្នឹងអត់ អត់ទេចាំនិយាយ10លើកពិសេស យល់ណា BA ចឹងវា BA ខាងត្រឡប់ខាង